Đambei totu ban podamien thmey thmey pracham thngai som chach subscribe hoi chach nea sanha rup pandang Hun Sen nia dae ko kaet lang mo nong yu ye chnam ma hoi Alau ni dol pe lai dol pe chmngue maha riek nong vi rư lang mo vay nhai Hat do chnae chmngue maha riek robos Hun Sen nung គឺកាន់តែដុនដាប់តោដុនដាប់តោគ្មានគ្រូពេទ្យណាព្យាបាលជារេអានេះបើតាមយើងគិតគិតមើលទៅមិនយូរទេបងប្អូនខ្ញុំវ័យយ៉ាងយូរជាទីបំផុតនឹងឲ្យត្រឹមដល់ផ្នែកមកខាងទៀតនោះណាពីព្រោះជំងឺមហារីករបស់ហ៊ុនសែននឹងវាកើតនៅខាងកន្លែងដែលបោះដៃផុតណាបោះដៃផុតនៅខាងឆ្វេងហេតុដូច្នេះហើយអាចជំងឺមហារីកនឹងវារើខ្លាំងឡើងខ្លាំងឡើងហើយអញ្ចឹងបន្ទុកដេកប៉ែតសិង្ហបុរណាជារៀងរាល់ឆ្នាំក៏មិនតែម្ដងនេះប្រហែលជារើឡើងរួចហើយ ហេតុដូច្នេះបានហ៊ុនសែនណាចាប់ដើមគេហៅថាទុដេកប៉ែតដេកប៉ែតបានគេហៅថាក្រាន់បើមកស្ទុះជឹងទៅគឺគេហៅថាចាប់ដើមឈឺឡើងមកវិញជាបានមកផ្លែកជឹងទៅចាប់ដើមឈឺឡើងមកវិញក៏ប៉ុន្តែជំងឺនឹងទោះបីគ្រូប៉ែត ណាគ្រូប៉ែតណាក៏ដោយនៅលើពិភពលោកនេះគ្មានគ្រូប៉ែតណាព្យាបាលជំងឺមហារីកជាទេបងប្អូនសង្កេតមើលសុកអានចោះសុកអាននេះសុកអានគឺមានជំងឺជំងឺមហារីកដូចគ្នាណាជំងឺមហារីករបស់សុកអាននឹងក្រាន់នៅទៅដូចទៅដេកប៉ែតតែមកខែសោះនៅទៅដេកប៉ែតនៅសិង្ហបុរីមើលមិនជារត់ទៅប្រទេសបារាំង ប្រទេសបារាំងគេមើលឡើងជាគេបកលមកអោយប្រទេសសិង្ហបុរីវិញហើយប្រទេសសិង្ហបុរីគេមើលឡើងជាទៀតបកលអោយទៅប្រទេសចិនដល់ប្រទេសចិនមើលឡើងជាទៀតបកលសពមកអោយស្រុកខ្មែរវិញតែម្ដងចំណែកហ៊ុនសែនវិញអានេះខ្ញុំវ័យយ៉ាងយូរ 6 ខែដែរដោយហ៊ុនសែនចំណាំនិយាយថាស៊ីចម្រៅគេហៅថាស៊ីចម្រៅនឹងគឺវាកាន់ជ្រៅទៅជ្រៅទៅណាគ្មានគ្មានគ្រូពេទ្យណាព្យាបាលជារេហើយនៅពេលណាដែលហ៊ុនសែនងាប់ណាហ៊ុនសែនងាប់ទៅនេះសួរថាតើប្រជាជនខ្មែរយើងគេត្រេកអរប្រមាណអ្នកណា គឺរាប់លានអ្នកអស់មួយនគរដែលប្រជាជនខ្មែរគេកំពុងតែរងចាំអោយហ៊ុនសែននឹងឈឺឆាប់ងាប់ទៅដើម្បីប្រទេសជាតិយើងនឹងមានការគេហៅថារីចម្រើនប្រទេសជាតិយើងនឹងមានការផ្លាស់ប្ដូរនមេដឹកនាំប្រទេសជាតិយើងនឹងគេហៅថាមានសិទ្ធិមនុស្សណាមានសិទ្ធិមនុស្សពេញលេងហេតុដូច្នេះហើយ បានប្រជាជនខ្មែរក្រាន់នៅលើសូហ៊ុនសែនទៅដេកប៉ែតម្នាក់ម្នាក់ណាម្នាក់ម្នាក់សបាយសបាយក្នុងចិត្តថាប្រទេសខ្មែរយើងនឹងមានសេរីភាពឡើងមកវិញហើយក៏ប៉ុន្តែ សូមបងប្អូនជនរួមជាមខ្មែរយើងទាំងអស់ណារៀបចំខ្លួនរៀបចំប្រាណទាំងអស់គ្នាណាកុំអោយគេហៅថាទុបោះឆ្នោតឲ្យហ៊ុនសែននៅសោះពីព្រោះហ៊ុនសែន មុននឹងក្រោយនឹងគឺត្រូវតែងាប់ហេបងប្អូនអត់មានយូរទេត្រូវតែងាប់ឆាប់ឆាប់ខាងមុខនេះហើយពីព្រោះហ៊ុនសែនជំងឺនឹងមិនអាចរស់យូរទេយើងមិនមែនប្រមាថជីវិតរបស់ហ៊ុនសែនទេក៏ប៉ុន្តែគឺជាជំងឺដែលមាននៅក្នុងខ្លួនដែលជំងឺគេហៅថាជំងឺរ៉ាំរ៉ៃមួយដែលវាចេះតែស៊ីទៅស៊ីទៅហើយវានឹងមានគេហៅថាតង្កូវរុកពេញក្នុងខ្លួននឹងឯង
lâu nâng vì riêng đá đó phânay khẳng chuyên phânay để khẳng khoác nữa đấy cụ bếp kê bạp thằng chân kê thà chung ngư mà hà riêng nâng vì si chích đó kê thà kêu phânay mà khẳng tiết đấy ta si đó kêu phânay mà khẳng sạch đàm tiết cứ tàu lời khmien kê thà khmien mơ chia tế đoàn chân bà hợp ôn bà chê chôn khám ai dân tiếng ơ tiếng khăn nông bà tê nâng kào bà tê tu bây hôn sen ngọp tàu cả đôi nâng nâu rùa cả đôi cả trâu tê riêp chôm bò chân hốt ôi kê nạ bạc sông kro chết tiếng ơ nâ tam khôm sẵn kát nô thang ai tì buôn khai mị tụ nà chân nam bì bòn đập bẩm bẩm nì nâ cùm ôi kê hà tô cùm ôi plích ôi xo nâ tu bây hôn sen ngọp hơi cả dân trâu tê bò chân hốt ôi kê nạ bạc sông kro chết Hun Sen kampung de chư ka trâu te bò chân hốt ôi kê nạp bạc sông kro chiệt. Pì prua kê nạp bạc bạc chê chôn bàng bôn đơn sạp hơi. Mùi thang ngay cứ miên tay kùm riêng kùm hèng bạc chê rì. Mùi thang ngay cứ bật kê hát bật mọt bạc chê chôn. Mần ôi bạc chê chôn nà nì dê kê hát hà vây tương ọ. Nị nà hiên nì dê hà vây cứ chặt. Nị nà hiên hà vây nì dê hà vây cứ chọn. Cứ đặc cục cái hát là một trầy rít ca cơ đôi chìa đầm nàng riêng rồi bỏ cái nạp bạc xong rồi chết mình toàn lên vòng mà phê nè ấy chiêng mà phê nè ấy nó tăng một trầy sật thị mà nụ có chạp kia đặc cục tiệt hay bởi chạp một trầy sật thị mà nụ đặc cục miền này thà sọc mẹ dương nâng miền sật thị mà nụ nô cái lệnh nạc là vì ọt miền tưởng ồ hết đôi chân ơi bóng bôn chân rùm chiêm khmer dương đất thuốc buông xuông thơ mấy ở hôn sen ở hôn sen chắp ngọp ở lươn lươn đó bảo bổn có mỗi hôn sen nâng rô riêng miên chế vượt dù ổng vay anh ta rồi tiết vì bố bờ hôn sen nô miên chế vượt rô cái là dù ổng vay anh nô miên này thà và chia chân khmer dương căn để sọc tức này tràn lăng nà tức này chạy tờ hô tràn lăng viết tình nia cổ bẹp sọp chàng bình chân nụ bê để hôn sen ngọp xùm bảo bồn cầm ôi tụ bồn khám ôi chói xó nế cầm ôi dô khám ôi cho hôn sen nâng cọp nô sọc khám ai rùm mơ gọt bô chia nô sọc khám ai rùm mơ gọt dô tụ đất nô vọt nài xó nế bảo hôn sen ngọp nâng ôi hôn sen nâng nế cầm ôi cái hát là bảo bồn bảo hôn sen nâng đất nô khám nông sọc khám ai dô tụ đất nô hà nói bên tàu nế để chia sách chiêm rồi bảo hôn sen nữa Hun Sen sách chiêm rồi bảo Hun Sen cứ nâu Hà Nội. Mình mẹ nó sọc khmer thế. Hết đôi chân này hơi. Bảo hợp ôn chân rùm chiêm khmer dương. Riệp chom, sân xét sân xóm lùi đầm bấy thư phò ri. Đầm bấy thư ca chốt bà liêng. Nâng khám ôi Hun Sen để Hun Sen chụt ngọp nè. Hết đôi chân này hơi bảo hợp ôn chân rùm chiêm khmer dương tưởng khăn nông bà tê nâng kà bà tê. Xôm bảo hợp ôn dương riệp chom khá luôn đầm bấy kẻ ra đầm bây thư chụp liền bình chun khám ôi thun sen ôi tô can than ở ruộng cầm ôi mà chạp chết chìa khmer nó bởi tôi chạp chết chìa chân chết yuôn tôi chạp chết chìa chân chết Hà Nội thù bên tàu vì bố hun sen mình bán bẩm rơ chân chết khmer đế hun sen mình bán bẩm rơ bà tê chết bọc khmer đế hun sen cầm bung tê bẩm plan chết cầm bung để xâm lạp chết, cầm bung để xâm lạp vọp bạc thô, xâm lạp sasana, rồi bọc khmer dương, tăng phì hôn sen càng nằm nạch rồi hút mà đó sắp tháng ngày này anh. Hãy đôi chân này bọc ôn chân rùm chiếm khmer dương, nè riêp chom thư phò ri, ôi bàn cực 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 xa, ôi bàn cực cực nè. Hãy bỏ hôn sen ngọp tàu, nhầm chư dịa mà rồi bị rồi tha, và chia chân khmer dương tiền khăn nông bà tê nâng kào bà tê. ធ្វើគេហៅថាធ្វើផរីគ្រប់គ្រប់គ្រួសារទាំងអស់ធ្វើផរីធ្វើជប់ពលៀងគ្រប់គ្រប់កន្លែងទាំងអស់គ្រប់ប្រទេសទាំងអស់សូមបីតែខ្ញុំនិងក៏ខ្ញុំក៏រៀបចំធ្វើគេហៅថាផរីមួយធំដែរណាធ្វើផរីមួយធំអញ្ជើញពួកម៉ាក់មកស៊ីផឹកនៅក្នុងផ្ទះជប់ពលៀងខ្មោចហ៊ុនសែន sức cầm có vì bên bàn há rồi đầm nang phải chi và lớn rồi ai dây xuông cả đầm nang cầm con cả to và tiền chẳng pin nick thì tha để cho chuột thì sẽ cứ
hàng khi mà ăn tới thời điểm mấy cái kết cú điệp trong bạc lưu ở đây là thời gian như thế có kết cú trong cái sân gia mà loài chẳng có chứ sẽ xuống hai hiên tại mà đó này chỉ có xuống mấy nữa một sân như cái đâu mưa khơi thằng trong hôn nạc bắt trong hôn tê trong hôn lạc lạng đâu đây mình ba thu toa thư được kết cú ở bàn trong thời gian chạm thiên khá bồm chẳng thế chứ cầm có ăn nhiên nhẹ đầm nàng chui phó hay là lấy nhẹ đầm nàng chui màu móng thì chào tập cầm thay nhuông nhông thì ai nhận có đăng tỏ tập tiền chẳng mình cả bị bán là bồn cả mốt chứ hạ chim nhất ai đầm nàng cầm có nên không cả tỏ hòa lấy nước cứ kia đòi sợ tỷ chân như thế cầm có cứ theo tập tư để có tỏ bá còn miền phành hà trần chẳng từng tấm nắng cầm có ăn nhiên sức ăn nhiên cả phong tệ là nàng bán xuống bốn nữa cứ theo cả xuống ca nghĩa cứ kia cả xuống dùng máy là tôi thẩm nghĩa ra mà công hôn nước bắt phải kết lối là tôi đặt cho càng ngày càng khỏi bàn tập thời công hôn mới bật có tới cái thẩm nghĩa là khăn càng ngày bàn lõi cái thả đi vị trí tiền ca hay đẹp quan tới đang là tham được tiếp tôi ngày càng mong nước chân na rồi vào thời ba cái đôi chi thả bàn đẹp quan thì sẽ thả công một rộp năng thả rồi làm việc nhất cứ thứ mấy ai thì chơi chơi nghe là không có khăn đi mũi làm bệnh đọc sai bằng ha bật xôm đằng lại nữa làm bệnh oi vơ một rộp bằng nhà họ thòm ra với nhau chúng tôi tình yêu tham gia sao ra cam nó vì mình làm cả từ một bán từ và xà lan hơi dưỡng như trong bán cái nó như trong khơi tiếp rồi bắt đây thì thông đàn tới ngày là có tầm bay tầm đàn ca hết cái đôi chân tầm đàn lời mình chỉ cam nó thay nó to từ một tiếng rồi cha xong ở con trăn lộc ắt thôn cha chỉ biết lìa ba ở con là thôn mình chưa biết ចាលោកនានីកញ្ញាកំពុងស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសរ៉ៃដែលផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហគមន៍បង្កក់នៅថ្ងៃទី31ខែធ្នូនេះបាននាំគ្នាទៅសួរសុខទុក្ខអ្នកស្រីទេវនីនៅពន្ធនាគារប្រៃសរចាក្រុមសហគមន៍បានអះអាងថាអ្នកស្រីមានសុខភាពល្អប្រសើរនិងមានអារម្មណ៍ធូរស្រាលច្រើនដែលបានទទួលដំណឹងថាអ្នកបង្កក់ចំនួន20ពីគ្រួសារបន្ថែមទៀតទៅបានទទួលប្លង់កម្មសិទ្ធិដីធ្លីហើយអ្នកស្
រាយការណ៍ជុំវិញព័ត៌មាននេះសមាជិកសហគមន៍បង្កក់កញ្ញាសុងស្រីលៀបដែលបានទៅសួរសុខទុក្ខអ្នកស្រីទេវនីនៅឯពន្ធនាគារព្រៃសរនៅថ្ងៃសៅរ៍ទី30ធ្នូនេះថ្លែងថាការទៅសួរសុខទុក្ខអ្នកស្រីទេវនីក្នុងគោលបំណងលើកទឹកចិត្តនិងផ្ដល់កម្លាំងចិត្តរួមទាំងយកអាហារឲ្យអ្នកស្រីទទួលទានកញ្ញាថាអ្នកស្រីទេវនីបានផ្ដែផ្ដាំថាសូមឲ្យរដ្ឋាភិបាលបញ្ចប់ការប្តឹងផ្ដល់ពលរដ្ឋក្នុងសហគមន៍តាមប្រព័ន្ធតុលាការនិងសូមឲ្យដោះលែងអ្នកស្រីឲ្យមានសេរីភាពវិញកាលពីថ្ងៃទី23ខែកុម្ភៈតុលាការរាជធានីភ្នំពេញបានសម្រេចផ្ដន្ទាទោសអ្នកស្រីទេវនីឲ្យជាប់ពន្ធនាគារចំនួន2ឆ្នាំកន្លះពីបទហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសលើសន្តិសុខសណ្ដាប់ធ្នាប់សាលាខណ្ឌដូនពេញកាលពីខែមីនាឆ្នាំ2013ប៉ុន្តែអ្នកស្រីបានបដិសេធនៅមុខតុលាការថាអ្នកស្រីមិនបានដឹកនាំសហគមន៍ប្រើអំពើហិង្សានោះទេកញ្ញាសុងស្រីលៀបបន្តថាអ្នកស្រីទេវនីមានសុខភាពល្អជាធម្មតាទេប៉ុន្តែអ្នកស្រីបានស្នើឲ្យរដ្ឋាភិបាលមេត្តាដោះលែងអ្នកស្រីឲ្យមានសេរីភាពឡើងវិញជាពិសេសដើម្បីឲ្យចប់សពគ្រប់នោះគឺការបញ្ចប់ប្រព័ន្ធតុលាការជាមួយនឹងជាពលរដ្ឋដែលមានបញ្ហាជាមួយនឹងប្រព័ន្ធតុលាការលោកដល់ថ្ងៃហ្នឹងជាពិសេសការដោះលែងគាត់ឲ្យមានសេរីភាពការចាប់គុំឲ្យមានថ្វាយការដែលយើសំណុំរឿងមកដាក់បន្ទុកគាត់នោះគឺជាសំណុំរឿងមួយដែលផ្ទុយសម្លាក់នៃរឿងដែលកើតឡើងកាលពីថ្ងៃនោះខ្លាំងមែនទែនពីព្រោះជាក់ស្ដែងខ្លាំងនេះនោះគឺជាពលរដ្ឋជាអ្នករងគ្រោះអញ្ចឹងគាត់ទៅគុំតែរដ្ឋាភិបាលជាលើកចំហក្នុងការដោះស្រាយនឹងបញ្ចប់បញ្ហាជំងឺដូចនេះបង្កទាំងអស់ក្នុងការដោះលែងឲ្យគាត់មានសេរីភាពឆាប់មកជួបគុំកូនគាត់ផ្ដោតភាពបកក្រៅដល់គុំគាត់វិញមេធាវីការពារក្តីឲ្យអង្គការសិទ្ធិមនុស្សលីកាដូបានដាក់ពាក្យបណ្ដឹងប្តឹងទាស់ទៅនឹងសាលក្រមសាលាដំបងរាជធានីភ្នំពេញទៅតុលាការកំពូលជាច្រើនខែមកហើយប៉ុន្តែតុលាការកំពូលមិនទាន់កំណត់ថ្ងៃបើកសវនាការនៅឡើយទេសហគមន៍តំបន់បង្កក់លោកច័ន្ទពុទ្ធិស័កដែលបានទៅសួរសុខទុក្ខអ្នកស្រីទេវនីដែរនោះមានប្រសាសន៍ថាលោកបានពំនាំនៅដំណឹងល្អប្រាប់អ្នកស្រីឲ្យសប្បាយចិត្តព្រោះសាលារាជធានីទើបបានផ្ដល់ប្លង់កម្មសិទ្ធិជូនពួកគាត់បន្ថែមទៀតហើយនេះក៏ជាការខិតខំប្រឹងប្រែងនិងការលះបង់របស់អ្នកស្រីទេវនីមកទល់ថ្ងៃនេះអ្នកស្រីទេវនីគឺក្រុមការងារដែលយើងធ្វើការជាមួយគ្នាកន្លងមកគឺដើម្បីបុកហេតុហ្នឹងគឺថាគិតដីឆ្លីជូនប្រជាសហគមន៍បាទហើយដែលយើងតវ៉ាកន្លងមកគឺចង់បានប្លង់កម្មសិទ្ធិជូនប្រជាពលរដ្ឋកាលពីថ្ងៃទី20
27ធ្នូអាជ្ញាធររាជធានីភ្នំពេញបានផ្ដល់បានកម្មសិទ្ធិឲ្យពលរដ្ឋមានចំនួនដីធ្លីរ៉ាំរ៉ៃរាប់សិបឆ្នាំនៅតំបន់បឹងកក់ចំនួន22គ្រួសារក្រោយពួកគេចេញតវ៉ាជាច្រើនឆ្នាំប៉ុន្តែសហគមន៍បញ្ជាក់ថានៅសល់ពលរដ្ឋជិត20គ្រួសារទៀតនៅមិនទាន់ទទួលបានការដោះស្រាយនិងទទួលប្លង់ប៉ុន្តែតួលេខពីសាលារាជធានីប្រាប់ពលរដ្ឋថានៅសល់តែ7គ្រួសារទៀតប៉ុណ្ណោះពលរដ្ឋមានចំនួនដីធ្លីនៅតំបន់បឹងកក់ដែលទើបទទួលបានបានកម្មសិទ្ធិហើយលទ្ធផលនេះថាជាការប្រឹងប្រែងតស៊ូទាមទារដីរបស់ពួកគេមកវិញអ្នកបឹងកក់អះអាងថាដីនោះមិនមែនសាលាក្រុងផ្ដល់ឲ្យនោះទេតាមពិតដីមានចំនួនជាដីរបស់ពួកគេតាំងពីដើមមកប៉ុន្តែក្រុមហ៊ុនបានទៅរំលោភបំពានដីរបស់ពួកគាត់ក្រោមលេសថាអភិវឌ្ឍសហគមន៍អះអាងថាសាលារាជធានីភ្នំពេញបានអំពាវនាវឲ្យអ្នកបង្កក់ទាំង22គ្រួសារដែលទទួលបានកម្មសិទ្ធិដីធ្លីរួចហើយឈប់ដើរតវ៉ាតទៅទៀតប៉ុន្តែពលរដ្ឋតំបន់បង្កក់បដិញ្ញាថាពួកគាត់នៅបន្តគាំទ្រអ្នកតវ៉ាដែលមិនទាន់បានប្លង់ដតីទៀតនិងទាមទារឲ្យដោះលែងតំណាងសហគមន៍បង្កក់អ្នកស្រីទីបាននីរហូតទទួលបានសេរីភាពនិងបញ្ចប់ចំនួនតំបន់បង្កក់បណ្ដាញភាពជាមេដឹកនាំស្ត្រីសកលនៃអង្គការ Vital Voices ដែលមានមូលដ្ឋាននៅរដ្ឋធានី Washington កាលពីខែសីហាសន្យាថានឹងបន្តឃ្លាំមើលករណីអ្នកស្រីទីបាននីនិងសហគមន៍បង្កក់យ៉ាងយកចិត្តទុកដាក់ជាទីបំផុតអង្គការ Vital Voices បដិញ្ញាថាពួកគេនឹងនៅតែបន្តពំនាំរឿងរ៉ាវរបស់អ្នកស្រីហើយនឹងរឿងរ៉ាវនៃពលរដ្ឋក្នុងសហគមន៍អ្នកស្រីទៅប្រាប់ពិភពលោកនិងមនុស្សគ្រប់រូបឲ្យបានដឹងឮពីសេចក្តីក្លាហានរបស់អ្នកស្រីទេវនីអ្នកស្រីទេវនីត្រូវបានអង្គការ Vital Voices ប្រគល់ពានរង្វាន់ភាពជាអ្នកដឹកនាំសកលឆ្នាំ2013និងផ្ដល់កិត្តិយសឲ្យធ្វើជាសមាជិកបណ្ដាញភាពជាអ្នកដឹកនាំសកលរបស់អង្គការនេះទៀតផងខ្ញុំយុនសាមៀនអាស៊ីសេរីប្រវត្តិនី Washington ចាលោកអ្នកស្ដាប់ជាទីមេត្រីនៅឯសហរដ្ឋអាមេរិកនេះវិញគណៈបតុគូជាតិប្រចាំទីក្រុងឡុងប៊ីចរដ្ឋកាលីហ្វ័រញ៉ាក្រុងធ្វើបាតកម្មអហិង្សាដ៏ធំមួយប្រឆាំងថ្ងៃ7មករានៅសប្ដាហ៍ក្រោយប្រធានគណៈបតុគូជាតិប្រចាំទីក្រុងឡុងប៊ីចលោកច័ន្ទវាសនាបានចេញលិខិតជូនដំណឹងនិងអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរចូលរួមក្នុងធ្វើមហាបាតកម្មអហិង្សានោះលោកក៏បានបញ្ជាក់ក្នុងលិខិតថាគោលបំណងហាបាតកម្មនោះគឺមិនទទួលស្គាល់ថ្ងៃ7មករាដែលលោកចាត់ទុកថាគឺជាថ្ងៃដែលបរទេសឈ្លានពានមកលើទឹកដីកម្ពុជាមហាបាតកម្មអហិង្សានោះគ្រោងធ្វើនៅអាគារអាណាហែមនៅថ្ងៃសៅរ៍ទី6ខែមករាឆ្នាំ2018ខាងមុខចាស់ថ្មីៗនេះព័ត៌មានតាមបណ្ដាញសង្គមបានដឹងថាអាគារស្នាក់ការគណៈបកប្រឆាំងគណៈបកប្រជាជនកម្ពុជានៅទីក្រុងឡុងបិចបានដកស្លាកសញ្ញានិងទង់គណៈបកប្រជាជនកម្ពុជាចេញដោយមិនដឹងមូលហេតុបាទលោកនាងអាស៊ីសេរីបាទលោកនាងជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទតើការអនុវត្តលទ្ធិប្រជាធិបតេយ្យជាការអោនក្បាលចំពោះបរទេសឬយ៉ាងណាតើប្រទេសកម្ពុជាអាចទទួលផលចំណេញពីលទ្ធិផ្ដាច់ការឬលទ្ធិប្រជាធិបតេយ្យសូមលោកអ្នករៀងរងចាំស្ដាប់បទពិភាក្សាពិស្ដាអំពីបញ្ហានេះនៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះជាលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅខេត្តស្ទឹងត្រែងអនុវិញប្រជាពលរដ្ឋរស់នៅតាមដងទន្លេមេគង្គសង្កាត់សាមគ្គីបារម្ភអំពីការកើនឡើងនៅបាត់ល្មើសនេសាទនៅតំបន់អភិរក្សជីវៈចម្រុះតាមដងទន្លេមេគង្គដែលពុំមានអាជ្ញាធរបង្ក្រាបនោះឡើយចាប់ប្រតទាំងនោះអះអាងថាឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថានសមត្ថកិច្ចពាក់ព័ន្ធនិងសហគមន៍នេសាទនៅពុំទាន់ថកាលគ្នាល្អបានទេក្នុងការទប់ស្កាត់បាត់ល្មើសនេសាទគ្រប់ជ្រុងជ្រោយបានណឡើយលោកវ៉ែនសុមេតរាយការណ៍អំពីរឿងនេះពលរដ្ឋនិងមន្ត្រីសង្គមស៊ីវិលដែលធ្វើការងារផ្នែកអភិរក្សបរិស្ថានធម្មជាតិនៅថ្ងៃទី30ធ្នូបានអំពាវនាវឲ្យសហគមន៍អាជ្ញាធរមូលដ្ឋាននិងឆ្មាំអភិរក្សនៃក្រសួងបរិស្ថានសហការគ្នាឲ្យបានល្អក្នុងការអនុវត្តផែនការអភិរក្សជីវៈចម្រុះនៅតំបន់រ៉ាមសានៃទន្លេមេគង្គឲ្យបានម៉ត់ចត់តំបន់នេះស្ថិតក្នុងភូមិខេសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងការអំពាវនាវនេះធ្វើឡើងក្នុងខណៈដែលកិច្ចសហការបង្ក្រាបបទល្មើសនេសាទរវាងសហគមន៍អាជ្ញាធរដែនដីសមត្ថកិច្ចពាក់ព័ន្ធនិងឆ្មាំអភិរក្សនៅរអាក់រអួលនៅឡើយហើយនាំឲ្យបទល្មើសនេសាទត្រីកើតមានកាន់តែច្រើនប្រធានអន្លង់អភិរក្សបង្គោលលេខ41សង្កាត់នៃទន្លេមេគង្គ
lục phan sổ chết ở đăng thà. Cổng chôn là mơ tràn cổng, bà ổ bà có nơi sát cái đáy, trò chết, nâng thà nam bố nơi bê dục. Lúi chọ trái nơi ẩn lông áp hệ đã chấm rốt tuần lê mê cung, đã bằng có ai bà bò trái mê bùi thông thông khăn ông đồng bòn. Chấm này giả hạ cúm, khuyên là tập hiệp bằng kráp bọt là mơ nơi sát trông trí thông nụ tì. Tập bật giả hạ cúm, khóa thạ vệ ca nâng xăm bà rẽ là bạt. Lục thà ổ bà có nơi sát, đã cổng chôn là mơ bà, miên là tập hiệp chạp trái bàn tràn kg. Bọn tay bằng có ai bà bò đo trái mê bùi, nâng trái cầm rõ khăn ông đồng bòn. ពួកវាទៅនៅទៀងហើយវាអាចចង់ជាចង់ពីរបៀបដូចថាដប់ 20 កណោតអញ្ចឹងយើងកំពុងយើងតិចជាង 3 កណោតប្រជាសហគមន៍សង្កេតឃើញថាការកើនឡើងបទល្មើសនេសាទគឺជាសញ្ញាបង្ហាញពីភាពខ្សោយនៃការសហការគ្នារវាងសហគមន៍អាជ្ញាធរដែនដីនិងឆ្មាំអភិរក្សពាក់ព័ន្ធទប់ស្កាត់បទល្មើសនេសាទលោកក៏សង្កេតឃើញថានៅពេលមានបទល្មើសនេសាទកើតឡើងអាជ្ញាធរពាក់ព័ន្ធសហគមន៍និងឆ្មាំអភិរក្សច្រើនទម្លាក់ការទទួលខុសត្រូវដាក់គ្នាទៅវិញទៅមកច្រើនណាស់ហើយគួរអាពួកអតិជននឹង ឧបបានច្រើនណាស់នៅក្នុងដែនរងអភិរក្សរបស់យើងហ្នឹងហើយត្រីនៃពូជរបស់យើងហ្នឹងហើយបើវាអូចំកម្លាំងវាតតួនអញ្ចឹងគេផ្លែតឯងអាចយកបានខោសឹកគីឡូដែរតំបន់រ៉ាមសារឬហៅថាតំបន់ដីសើមស្ថិតនៅតំបន់ទន្លេមេគង្គមានផ្ទៃដីជាង 44,000 ហិកតាស្ថិតនៅសង្កាត់សាមគ្គីក្រុងស្ទឹងត្រែងត្រូវបានអតីតៈ5ខ្សាត់សម្ដេចព្រះនរោត្តមសីហនុឡាយព្រះហស្ថលេខាកាលពីឆ្នាំ19រយកៅសិបបីដាក់ឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់ក្រសួងបរិស្ថានដែលមានកាតព្វកិច្ចធានាកិច្ចគាំពារបរិស្ថាននិងទប់ស្កាត់បទល្មើសនេសាទគ្រប់ប្រភេទហើយបច្ចុប្បន្នក្រសួងបរិស្ថានបានបញ្ជូនឆ្មាំអភិរក្សដល់ 5នាក់ទៅគ្រប់គ្រងនៅតំបន់នោះប្រធានមន្ទីរបរិស្ថានខេត្តស្
ban cho là ban chia phần trăm, nâng ban xã ca chỉ môi xem mặt đặc cách, nâng xã công tụp